ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាតាមឡានSK ចាអរិសានថ្ងៃនេះគឺបានបាក់ជាតិណាបងនេះគឺធ្វើការងារនេះគឺធ្វើការងារមួយជាមួយរដ្ឋថ្មីនៅក្នុងនេះបាទទោះជាខ្ញុំមិនមែនជាសមាជិកគណៈបកក៏ដោយប៉ុន្តែខ្ញុំមកគ្រប់គ្រងនៅសកម្មភាពការងារគណៈបកឆ្នាំគុំសកម្មភាពនេះយ៉ាងពិតហើយដូច្នេះក្មួយអត់មានគិតថាមានមេការអ្វីទេគឺប្រកបទៅមុខទៅមុខ ជួយទ្រទ្រង់ឲ្យបន្តដំណើរទៅមុខទៀតទាំងអស់គ្នាអរគុណក្មួយត្រីអរគុណជម្រាបលាបាទ